ក្រ ாய் លោកជំទាវតាំងកាច់លៀងត្រូវផ្ទួនផ្ទួនក៏ស្រាប់តែលោកជំទាវហ៊ុនសីណាតបានលាន់មាត់បែបនេះទៅកាន់ជំទាវតាំងកាច់លៀងថាបងប្អូនជាទីគោរពរាប់អានឥឡូវនេះគឺកំពុងតែផ្ទុះយ៉ាងខ្លាំងមួយរយៈចុងក្រោយគឺកំពុងតែធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រ ாய் ពេលដែរជំទាវតាំងកាច់លៀង បានប្រើប្រាស់ភាសាមិនសមរម្យទៅកាន់អ្នកដែលមានជីវភាពស្ដត់ខ្សោយជាពិសេសបងប្អូនប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រដែលគាត់ប្រើប្រាស់កម្លាំងដើម្បីដ oubai នៅការប្រៀបធៀបនោះគឺដូចជាការលើកឡើងថាអ្នកក្រមិនសូវស្រឡាញ់គ្រួសារដូចជាអ្នកមានហើយអ្នកក្រគឺចូលចិត្តបំផ្លាញលុយចោល នឹងមិនសូវចេះសន្សំទ្រពជាដើមការព្រៀបធៀបនឹងមិនត្រឹមតែបំណកការមើលស្រាលអ្នកក្រគឺជាគីឡូស្រាលស្រាលនោះបានបង្កឲ្យមានការចាស់បរំនឹងផ្ជាផ្អល់យ៉ាងខ្លាំងវាសំដីនៃការមើលងាយរបស់ជំទាវតាំងកាច់លេងនេះធ្វើឲ្យបងប្អូនដែលមានជីវភាពខត់ខ្សោយបានចូលមកសំដីនឹងការមិនពេញចិត្តជាបន្តបន្តស្របពេលដែលមនុស្សមួយចំនួននៅពេលដែលបានคล้ายទៅជាអ្នកមាននឹងបុគ្គលជោគជ័យ ចាប់ផ្ដើមមើលងាយអ្នកក្រវាជារឿងដោះហោះចិត្តបំផតហើយក៏ជារឿងមួយដែលมันអាចទទួលយកបានដូចគ្នាសកម្មភាពមួយនេះកំពុងតែคล้ายទៅជាប្រធានបដយ៉ាងក្តៅកគុកយ៉ាងក្តៅខ្លាំងថែមទៀតដូចណោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តថែមទៀតអំពី channel ខ្ញុំបាទពុកម៉ែបងប្អូនប្រកាសជាបានជ្រាបជាពិសេសគឺរឿងរ៉ាវដែលកំពុងតែផ្ទុះខ្លាំង ব্যাপ ពន់ជាមួយនឹងលោកជំទាវតាំងកិច្ចលៀងពុកម៉ែបងប្អូនជាច្រើនសឹងតែទូតទាំងប្រទេសបានដឹងហើយរឿងរ៉ាវដែរជំទាវតាំងកិច្ចលៀងបានធ្វើការលើកឡើងតាកតងជាមួយនឹងរឿងអ្នកមាននឹងអ្នកក្រដែលមហាជនជាច្រើនបានសង្ស័យដល់កម្មមិនពេញចិត្តជាខ្លាំងក្រោយបានលើកឡើងថាលោកជំទាវនឹងម ਿਲ ងាយអ្នកក្ររហូតដល់ផ្ទុះនឹងការវិនិច្ឆ័យនិងឫកគុនយ៉ាងច្រើនសន្តិទ្ធសន្ធោបនៅពេលកន្លងតើ នឹងត្រូវការជំទៀវជាហោហាយតែម្ដងរហូតក្រោយពេលដែលឃើញបែបនេះហើយគឺជំទៀវតាំងកាច់លៀងក៏បានចេញមកធ្វើការសុំទោសមហាជ ուն ជាសាធារណៈចំនួន២ដងផងដែរប៉ុន្តែក្រោយពេលដែលសុំទោសมันទាន់បានប្រមាណផងនោះក៏ស្រាប់តែបែកធ្លាយសារជាសម្លេងរបស់លោកជំទៀវដែលបានឆាតជាមួយនឹងនោណាមេន នឹងបាននិយាយថាមិនឈឺចាប់នឹងពាករិគុណទាំងអស់នេះឡើយដោយសារតែអ្នករិគុណគឺជាប្រជាពលរដ្ឋធម្មតាគ្មានអវ័យត្រូវឈឺចាប់ឡើយនៅនឹងនៅស្រាវណាដែលធ្វើឲ្យមហាជនខ្មែរជាច្រើនក្តៅក្រហាយផ្ទុះនៅការរិគុណជាថ្មីក្រោយពេលដែរការតែផ្ទុះនៅការរិគុណខាងចម្ពោះស ਾਇ ជាសម្លេងក៏ស្រាប់តែជំទាវតាំងកាច់លៀងបានចេញមុខស ਾਇ ជាថ្មីម្ដងទៀតសុំតូចជាសាធារណៈ ដែលធ្វើឲ្យមហាជននិងសាធារណជនច្រើនມັນនឹងมันព្រមទទួលហើយនៅតែធ្វើការរីកគុណហើយយ៉ាងណាក៏ដោយក្រោយពេលមកទៀតគឺចំទាវតាំងកាច់លាងទទួលយកកំហុសគ្រប់យ៉ាងនិងសំខាអត់អន់អភ័យទោសជាលឹកទី2អំពីសំណាក់មហាជនផងដែរយ៉ាងណាមិនក្រោយពេលដែលឃើញចំទាវតាំងកាច់លាងត្រូវមកផ្ទួនផ្ទួនបែបនេះក៏ស្រាប់តែ លោកជំទាវហ៊ុនសីណាតបានលើកឡើងបែបនេះថាមិញសុំសួរក្មួយថាមនុស្សទាំងអស់គេអរអភ័យតាមសម្ដេចតេជោឲ្យចុះហេតុអីនៅមើលឲ្យស្ងៀមទៅគឺចាំបាច់ស្អីទៅនិយាយដុតឡើងវិញរឿងគីឡូស្រាលស្អីគេទៀតសារសម្លេងបែបនេះគឺធ្វើឲ្យមានការអត់អន់ លើកឡើងវាខ្លាយចេញជាការដុតកំហឹងទៅវិញដោយសំដីនឹងមិនសមរម្យនៅក្នុងពាកគីឡូស្រាលនេះឯងម្យ៉ាងគួយនឹងត្រូវកើតថាភាសាការទូតគេនិយាយគេឲ្យនិយាយតិចស្ដាប់ឲ្យច្រើនហើយគឺសានេះគួយនិយាយនៅក្នុងនោះគឺអ្នកទាំងនោះគេមិនប្រកាសថាគេស្រឡាញ់គួយទាំងអស់នោះទេឈប់បានឈប់ទៅ គំនាយស្អីទៀតអារឿងម្រាមដៃ10សែនជ័យបារមីសំទោសនេះគេឃើញដំណើរបស់ក្មួយស្រីសំទោសរួចទៅហើយនាយអ៊ីចឹងបានទៀតនេះគឺជាការលើកឡើងមួយរបស់លោកចន្ទទៀវហ៊ុនសីណាតដូចចំណព័រមីនេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីថ្មីថ្មីបន្តតាមទៀតសូម Subscribe នឹង Like